ហើយថ្ងៃហ្នឹងគឺអត់ធ្វើការថ្ងៃសៅរ៍ជាថ្ងៃសម្រាប់របស់ខ្ញុំអញ្ចឹងហើយគឺបានមកដើរមើលគេមើលឯងតិចដោយសារតាតនេយើងនៅផ្ទះបើសិនជាយើងនៅផ្ទះវាពិបាកដែរសារយើងបើយើងនៅផ្ទះយើងមានអាដេកវាអត់មានអីធ្វើដោយសារតែថ្ងៃហ្នឹងយើងសម្រាប់អស់អញ្ចឹងហើយមិននិយាយបានសម្រាប់ទេអញ្ចឹងហើយក៏ឆ្លៀតចេញមកផ្សារដើរមើលគេមើលអីចឹងណាក្នុងតំបន់ទៅកន្លែងខ្ញុំនេះ ផ្សារនៅចិត្តដែរជិះតែបន្តិចដល់ហើយអញ្ចឹងមកមើលគេមើលអីទៅហើយថ្ងៃនេះគេសើចអញ្ចឹងមនុស្សជាងច្រើនមនុស្សគេអត់សូវធ្វើការអញ្ចឹងគេដើរផ្សារច្រើនណាឃើញមានជនជាតិកូរ៉េច្រើនដើរមើលតាមផ្សារទិញបន្លែទិញអីចឹងណាច្រើនដែរឥឡូវនេះខ្ញុំដើរមកផ្សារនេះតែគេសើចអញ្ចឹងបើចំថ្ងៃខ្ញុំឈប់គេខ្ញុំមកផ្សារហើយជនជាតិកូរ៉េគេដើរពេលព្រឹកអញ្ចឹងច្រើន ពេលព្រឹកអញ្ចឹងនៅផ្សារជាមួយពេលខ្ញុំតិចទៀតខ្ញុំដើរទៅដល់កន្លែងផ្សារខ្ញុំថតបង្ហាញមើលមាននៅច្រើនហើយពួយឲ្យថ្ងៃសៅរ៍ដល់នេះច្រើនហើយហើយមានបងប្អូនណាខ្លះឲ្យទៅពីថ្ងៃឈប់សម្រាកអញ្ចឹងដើរខាងក្រៅមើលគេមើលឯងអញ្ចឹងណានៅចិត្តចិត្តនឹងឯងគ្មានទៅណាឆ្ងាយទេឥឡូវនៅនេះវារៀងត្រជាក់តិចតិចខែនេះបងប្អូនខែ3ប៉ុន្តែវានៅត្រជាក់តិចតិច វាអត់ទាន់ក្តៅហ្មងឯងជាក់ស្រួលប៉ុណ្ណឹងគេហៅជាក់ស្រួលប៉ុន្តែអាកាសធាតុល្អសនុកដើរ នេះបងប្អូនវានៅក្នុងផ្សារអញ្ចឹងសកម្មភាពអញ្ចឹងមានគេដើរច្រើនដោយសារតែថ្ងៃសៅរ៍អញ្ចឹងហើយពេលព្រឹកអញ្ចឹងរៀងសបោមានជនជាតិកូរ៉េនឹងដើរមើលច្រើនគេដើរទិញផ្លែឈើទិញអីអញ្ចឹងណាហើយខ្ញុំនេះថ្ងៃហ្នឹងមកមើលគេមើលឯងទៅពួកអីយើងយូរយូរបានជប់ម្ដងអញ្ចឹងមកមើលគេអញ្ចឹងណាដោយសារតែពេលព្រឹកអញ្ចេះបើយីទូទៅផ្សារនេះពេលព្រឹក មានសបោរៀងចាស់ចាស់យ៉ាងដើរតែដល់ពេលពេលល្ងាចភាគច្រើនសបោខ្មែរយ៉ាងដើរអញ្ចឹងណាព្រោះអីនៅតំបន់នេះសបោខ្មែរអញ្ចឹងល្ងាចឡើងសបោខ្មែរដើរបើសិនជាពេលព្រឹកនិយាយទៅមានខ្មែរដើរទេឃើញមួយមួយនៅម្ដុំហ្នឹងគឺសបោខ្មែរពេលមានថ្ងៃសៅរ៍ថ្ងៃអាទិត្យអីសបោពេលល្ងាចឡើងអញ្ចឹងណាដូចថ្ងៃនេះថ្ងៃសៅរ៍អញ្ចឹងចាំមើលតែពេលល្ងាចសិតតែខ្មែរដើរតាមហ្នឹងហើយតែ។